បាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនដែលកំពុងតែតាមដានវីដេអូរបស់ខ្ញុំបាទបាទខណៈពេលនេះខ្ញុំបាទកំពុងតែឈរនៅនឹងមាត់គេហៅថាតាពាំងខ្មោចបាទមាត់តាពាំងខ្មោចបាទអូនោះភ្ញៀវកំពុងតែមកហើយបងប្អូនបាទនោះភ្ញៀវជិះរមាក់ជិះអីមកបាទមានកូនតូចតូចបាទភ្ញៀវនោះភ្ញៀវបរទេសបាទអូនោះប្រហែលជាគាត់ឃើញការផ្សព្វផ្សាយរបស់ពួកយើងបាទតាមបណ្ដាញសង្គម ហើយតាពាំងខ្មោចនេះគឺជាគោលដៅទេសចរថ្មីមែនទែនបងប្អូននៅក្នុងខេត្តសៀមរាបបាទបងប្អូនបានឃើញហើយនេះនៅនឹងនេះទឹកហ៎បងប្អូនបាទបងប្អូនឃើញពណ៌ហ៎ពណ៌ទឹកនេះមិនមែន edit មិនមែនអីទេបាទធម្មជាតិសុទ្ធសាធតែម្ដងបាទពណ៌រៀងពណ៌រៀងពណ៌បៃតងបាទហើយរៀងសតិចតិចបាទបើបងប្អូនមកខេត្តភាសាស្អាតណាស់បាទបងប្អូនមើលវីដេអូខ្ញុំមួយទៀតបងប្អូនគឺតាពាំងខ្មោចនៅក្នុងខេត្តភាសាអានេះរដូវប្រាំងបាទថ្ងៃទី15ខែឧសភាបាទឆ្នាំ2025ហ្នឹងហើយថ្ងៃនេះត្រូវជាថ្ងៃច្រត់ព្រះនង្គ័លផងបាទថ្ងៃបុណ្យអញ្ចឹងទៅក៏មានពេលវេលាមកផ្ដិតយករូបភាពវីដេអូចែកជូនបងប្អូនធ្វើការទស្សនាបាទឥឡូវនេះនៅមាត់តាពាំងខ្មោចខ្ញុំនឹងធ្វើការដើរមកជុំបាទដើម្បីបងប្អូនបានទស្សនាថាមានអីខ្លះមានកន្លែងលក់អីញ៉ាំខ្លះបាទហើយមានទេសភាពស្អាតប៉ុណ្ណាហើយមានការរៀបចំប៉ុណ្ណាដែរបាទនៅជុំវិញនេះតោះអញ្ចឹងយើងទៅទាំងអស់គ្នាបាទនេះកន្លែងនេះគឺជាផ្លូវថ្មើរជើងផ្លូវជិះកង់ហើយនិងជិះម៉ូតូបាទនេះផ្លូវនេះបងប្អូនគឺនៅជ្រុងខាងត្បូងបាទជ្រុងខាងត្បូងនៃតាពាំងខ្មោចបាទនៅនឹងទំនប់មាត់តាពាំងនឹងឯងបាទទេសភាពស្រស់ស្អាតណាស់បាទនេះស្អាតមែនទែនមានកន្លែងលក់អីញ៉ាំបាទលក់ម្ហូបលក់ប្រហិតបុកល្ហុងមានដូងមានទឹកត្រជាក់ត្រជាក់បាទហ្នឹងហើយហើយនោះបងប្អូនមើលទៅជ្រុងខាងនោះបាទគាត់ធ្វើការដើរលេងជាលក្ខណៈគ្រួសារនោះស្រស់ស្រាយណាស់បាទថ្ងៃចុងសប្តាហ៍ថ្ងៃបុណ្យសម្រាកពីការងារហ្នឹងហើយមើលទៅប្រងព្រាតមានកំពង់ទឹកមានអីបាទក្មេងៗក៏សប្បាយរីករាយគាត់បានអត់បានទៅសាលារៀនទេហើយក៏មកដើរលេងជាមួយម៉ាក់ប៉ាពុកម្ដាយហ្នឹងហើយមានលក្ខណៈស្រស់ស្រាយជំរះនៅគេហៅថាភាពនឿយហត់ភាពតបប្រមល់តានតឹងពីការសិក្សាពីការងារហ្នឹងហើយតោះអញ្ចឹងយើងដើរទៅខាងនោះបន្តិចអឺដើរតាមមាត់តាពាំងនឹងបដិទៅណាបាទខាងលើនេះឮតែឈ្មោះគួរឲ្យខ្លាចបាទតាពាំងខ្មោចបាទប៉ុន្តែពេលដែលមកដល់គឺថាទេសភាពខុសប្លែកពីការរំពឹងទុកបាទមិនមែនខ្លាចទេបាទគឺថាមកឲ្យចង់មកទៀតបាទឈ្មោះហ្នឹងគឺឈ្មោះអញ្ចឹងឯងបងប្អូនដោយសារតែអ្នកភូមិគាត់ហៅអញ្ចឹងទៅអឺយើងក៏ហៅឈ្មោះតាមនឹងទៅបាទអញ្ចឹងឈ្មោះថាតាពាំងខ្មោចមែនប៉ុន្តែទេសភាពស្អាតណាស់បាទអញ្ចឹងធាតុពិតគឺមិនដូចជាឈ្មោះទេបាទឈ្មោះគ្រាន់តែជាអ្វីដែលហៅតតគ្នាហ្នឹងហើយកន្លែងដែលយើងដើរនេះគឺបើខែភាសាលិចអស់ហើយដើរកើតទេបាទលិចអស់ហើយហើយខែប្រាំងនេះមានឆ្នេរបាទយើងមើលទៅដូចឆ្នេរដែរមួយយ៉ាងហ្នឹងហើយមានប៉ុន្តែវារៀងដីខ្សាច់ខ្លះដីឥដ្ឋខ្លះបាទអញ្ចឹងទេសភាពក៏ស្អាតស្អាតមានផ្កាឈើផ្លែឈើនេះនេះនេះធ្លាប់នៅក្មេងៗដឹងហើយនេះបេះលេងណាបាទបេះធ្វើខ្សែកធ្វើអីលេងស្អាតណាស់បាទយើងមកទីនេះគឺថាមានសំឡេងសាច់ក្អាកក្អាយសប្បាយរីករាយរបស់បងប្អូនយើងដែលមកធ្វើដំណើរកម្សាន្តទាំងអស់គ្នាបាទថ្ងៃសម្រាប់ពីការងារថ្ងៃចុងសប្តាហ៍មិនមែនតែភ្ញៀវខ្មែរទេបាទភ្ញៀវបរទេសក៏គាត់មកដែរធ្វើឃើញការផ្សព្វផ្សាយគាត់មកលេងដែរបាទហ្នឹងហើយតាពាំងនេះគឺមានលក្ខណៈជារាង4ជ្រុងបាទ4ជ្រុងទ្រវែងបាទរាងចតុកោណកែងបាទបើតាមមើលទៅតឹងប្រហែលជា60ទៅ70ម៉ែត្របាទឬក៏លើសខ្វះតិចតួចបាទទៅតឹងណាបាទហ្នឹងហើយទេអាចដល់100ម៉ែត្របងប្អូននេះទៅតឹងនេះបាទខ្ទង់100ម៉ែត្រហើយបើបណ្ដោយវិញប្រហែលជាខ្ទង់200ម៉ែត្របាទអានេះតាមការប៉ាន់ស្មានរបស់ខ្ញុំណាបាទហ្នឹងបណ្ដោយ200ម៉ែត្រអញ្ចឹងយើងមើលទៅគឺថាមាន ទស្សនភាពស្រស់ស្រាយណាស់បាទមានសំឡេងសัตว์លលោកសัตว์ចាបហើយនឹងអឺអឺទឹកបាទចំហាយមកត្រជាក់ខ្យល់បក់រវិចរវិចបាទលហៀកលហៀកថ្ងៃមានកន្លែងលក់អីសម្រាប់បរិភោគកតេលបាទកតេលសម្រាប់អង្គុយទេសភាពនៅតាពាំងខ្មោច Hello អាអូនអ្នកលក់អីអូពូពូសួរបន្តិចបានអត់អាយ៉ូអាភ្ញៀវច្រើនទេ រ៉ែរ៉ែ រ៉ែរ៉ែមិនទៅរ៉ែរ៉ែ សុំនេះដែរមានពីរបីមានពីរបីក្រុមក្រុមហ៎អញ្ចឹងហ៎ភ្ញៀវថ្ងៃណាមកច្រើនជាងគេ នេះតាមមកទៅ សៅរ៍អាទិត្យថ្ងៃនេះមិនមែនសៅរ៍អាទិត្យផងមានដែរ ហើយមកពីណាវិញបងពីក្នុងខេត្តហ្នឹងដែរឬក៏ នៅនេះឯងនៅនេះឯង ចា នេះកំពុងតែលាងបន្លែធ្វើម្ហូបណាសម្រាប់ភ្ញៀវមកលេងបាច់ភ័យទេនេះម្ហូបមានកំ pl េ ចា បាទមានកន្លែងអង្គុយស្រួលមានបាយមានអីដែរបង ចាមានដាំដាំបាយដែរ មានទាំងបាយមានទាំងបុកល្ហុង ចា អញ្ចឹងអឺមកលេងស្រួលហើយនេះមិនបាច់ខ្ចប់បាយមកទេ មានលក់នៅនឹងមាត់តាពាំងនឹងឯងបាទតាពាំងនេះខ្ញុំឮឈ្មោះដំបងមិនចង់មកទេខ្លាចគេហៅតាពាំងខ្មោចខ្ញុំមកពីរដងហើយនេះលើកទី1ខែប្រសាហើយលើកទី1អត់ទាន់ឃើញតូបលក់ផង ចា ទៅបំបើកហ៎បង បើយូរថៃម៉ាក់3 4ខែ 3 4ខែហើយយើងចេះតែមានការផ្សព្វផ្សាយទៅមកបដាបដាទៀត ចាមានបាយមានបុកល្ហុងបុកមីប្រហិតភេសជ្ជៈគ្រប់មុខបងអើយ បាទអូនេះយេថតឲ្យអ្នកមើលស្រស់ទឹកមាត់បន្តិចមកអានេះក្តាមសមុទ្រណា ដាំសេះ ក្តាមសេះ ចា នេះមានបុកល្ហុងក្តាមសេះទៀតអូនេះបន្លែស្រស់ស្រស់បាទបាច់ភ័យទេនេះមកតាណាគឺដឹងតែមានរបស់ហូបហើយហើយមានអឺរឹងជីស្រួលទៀតនេះ រឿងអង្គុយអត់គិតលុយទេ អង្គុយ free បាទកំងតាមហូបគាត់ញ៉ាំទៅនេះអង្គុយ free គឺទិញអីញ៉ាំអត់គិតលុយទេរឹងកទេល បាទយេលឺលឺគាត់និយាយណាបាទហ្នឹងហើយ ហើយឆ្ងាយឆ្ងាយអីមកសារៈលេងបាន រ៉ាលេងស្ងាត់ស្ងាត់ស្ងប់ស្ងាត់ល្អណា ចា មានសលេងចាបសលេងអីប៉ុន្តែមានអ្នក អីលេងអី មានសលេងចាបសលេងលលោកអាហ្នឹងជាសំលេងណាលំហែអារម្មណ៍ល្អណាបាទមានគេចាក់បាសចាក់អីដែរ ចា មានគេចាក់បាសចាក់អីច្រៀងហ៎ មានអ្នកលក់មានបាក់ឲ្យជ្រៀងស្ដាប់លេងទៀត អូច្រៀងស្ដាប់លេង ព្រីអត់គិតលុយទេបាសហ្នឹងហ៎ បាសបាសមានដែរបាទប៉ុន្តែចាក់តិចតិចបានហើយតែខ្លាចលឺពេក ផ្អើលត្រីផ្អើលឲ្យអស់ អត់ត្រីរត់អស់ នេះមានស្គរមានត្រូបាទអេរឹងស្រួលណាស់នេះច្រើនមែនទេរឹងនេះហើយមលប់តែឈឹងតែម្ដងជីណាជីឲ្យមើលនេះអេបើយើងជីរឹងហើយយើងមើលទេសភាពពីនេះទៅឃើញនេះកន្លែងបងនៅជ្រុងខាងណាបង នៅខាងកើត ជ្រុងខាងកើតអឺខាងណាខាងកើតហ៎ ចាជ្រុងខាងកើត ចុំខ្ញុំស្មើខាងត្បូង ចានេះនៅខាងត្បូងមែនប៉ុន្តែនៅខាងកើត អូនៅខាងត្បូងប៉ុន្តែយើងជិះមកឲ្យកើតបន្តិចបាទត្រូវហើយនេះជ្រុងខាងត្បូងតែជិះមកឲ្យកើតបន្តិចណាមិននៅខាងលិចនោះក៏មានដែរបាទមានតូបបងមួយនៅនោះដែរចុះខាងនោះយើងយើងជិះទៅដល់អត់បង មានកណោតមានអីតា ខាងមានកណោតជិះលេង ចាំយាមានកណោតក្នុងម្នាក់2000 អូម្នាក់2000 កណោតអុក ជិះបានប៉ុន្មានម៉ោងបង តើចាំនិយាយថាទៅវិញទៅមក ទៅវិញទៅមក មកមកជុំបាទមានជិះកណោតលេងទៀតមកជុំគេជិះយឺតយឺតមើលទេសភាពហ្នឹងណាអូមិនណាសេវាកម្មគឺថាមានការរៀបចំបដើបដើកាលមកលមុនអត់មានទេអត់មានកណោតទេបាទឥឡូវមានកណោតមានអីម្នាក់2000រៀលបងប្អូនបាទជិះលេងជិះកំសាន្តមើលជុំវិញនេះបាទ ចឹងឲ្យអ្នកអឺភូមិដែលគាត់នៅមួយតំបន់នេះគាត់បានចំណូលខ្លះពីទេសចរនេះមានកតេលមានអី បងប្អូនចង់អង្គុយទៅក្បែរមាត់ទឹកហ្នឹងក៏បានបាទនេះខាងនោះនិយាយទៅភាគច្រើនភ្ញៀវខ្មែរក៏បរទេសបង យើងហ្មង ខ្មែរយើងហ៎ ចា បរទេសអត់សូវមានទេ អត់មានទេមួយមួយ មួយមួយបរទេសភាគច្រើនគាត់ចូលចិត្តមកមើលធម្មជាតិអូសំឡេងស្តាត់ស្លាបនេះឃើញតែផ្លូវជិះម៉ូតូជិះអីទៅនេះទៀតដល់ពេលទៅទៅឯកើតនេះទៀតអស់អស់កន្លែងលក់ហើយបង ហើយមានមានដែរប៉ុន្តែគេអត់មានកន្លែងលក់ទេ មានតែកន្លែងផ្លូវដើរ កន្លែងផ្លូវយើងជិះម៉ូតូអញ្ចឹង បាទ តែវាអត់ស្អាតដូចកន្លែងខ្ញុំទេ ហ្នឹងហើយបើយើងជិះទៅបានមកជុំអត់ អត់បានទេបានត្រឹមតែទៅដល់កើតនោះហើយយើងបត់មកវិញ បាត់មកវិញ ចា ខាងនោះក៏អត់មានផ្លូវដែរ កាលនោះមានផ្លូវដែរគ្រាន់តែផ្លូវវាវាដុកទី បាទ វាអត់បានព្រមបានអី រោគដុំអាចធ្លាយម៉ូតូអីចឹងទៅ បើយើងត្រឹមដើរអីអីអាចបាន ដើរបាន ចា ចង់បានអូនេះស្អាតណាស់នេះមានការបោះបោះសម្រាមបោះអីចឹងទៅស្អាតមែនទែនមកកន្លែងនេះស្រស់ស្រាយណ៎ពូទៅដាក់កក់មកដល់ អូញ៉ាំនេះទៅណា ណែ អាអានេះយកយកអឺ តកនេះផ្គត់ផ្គង់បានមួយថ្ងៃណា ណាណានេះខ្វះដែរមួយភ្លៀងនេះខ្វះ បាទ ដល់ពេលភ្លៀងមក ហឹម អត់ឆាប់កំតា ណែដុំតកមកដុំអរគុណច្រើនបង ចា ដើរលេងលេងតាមរอบមុននេះទៀតឲ្យភ្ញៀវមកកាន់តែច្រើនអ្វីទេសេវាកម្មល្អដឹងតែភ្ញៀវអាសាមកហើយខាងនោះមានសភាពអ៊ូអរបាទក្មេងៗពីរនាក់មិត្តភក្តិគាត់មកលេង អ្នកលក់រត់រត់សារអីវ៉ាន់បាទនេះយើងដើរទៅរอบមុតមុតតាពាំងបាទទៅបន្តទៀតគឺមានកន្លែងកន្លែងដើរកន្លែងជិះកង់ជិះម៉ូតូបាទនេះខ្ញុំផ្ដិតយកធម្មជាតិនៅជាតិជាតិនេះផងផ្កានេះស្អាតណាស់បាទផ្កានេះនេះបងប្អូនស្គាល់ទេឈ្មោះផ្កាអីបាទពូរៀងស្វាយបាទស្អាតមែនទែនវ៉ាវនេះហើយនេះមួយដើមនេះរីកច្រើនអូស្អាតណាស់ស្អាតមែនទែនបងប្អូននេះឃើញទេហ្នឹងគឺផ្កាអត់មានអ្នកថែអ្នកទាំទេបាទដោះតាមលក្ខណៈធម្មជាតិរដូវប្រាំងក្រៀមដល់ពេលធ្លាក់ភ្លៀងមកគឺថាស្រស់បំប្រងបាទនេះអូស្អាតណាស់បាទនេះស្រស់ស្រាយមែនទែនបាទយើងដើរទៅមុខទៀតដើម្បីផ្ដិតយកទេសភាពអានេះដូចមានដើមស្វាយចន្ទីបាទដើមចន្ទីដើមអីធំធំអានេះបាទនេះធ្វើការដើរមកជុំឲ្យបងប្អូនមើលបាទនេះកន្លែងលេងទឹកដ៏សប្បាយរីករាយអា ហ្នឹងហើយមកថតអ្នកលេងទឹកមួយមើលចុះមិនដាក់ខ្លាញ់មកដែរនេះដាក់ខ្លាញ់មកដែរអូបោះអ៊ំស្មាមកលេងគ្នាឯងហើយដាក់ខ្លាញ់មក អេ អេគេរៀបចំស្អាតហ្នឹងណាមកប្រហែលជា2 3ខែមុនអឺតាមនេះដូចអត់ទាន់មានរៀបចំទេ បាទគេទៅគេទៅរៀបចាក់ក្រោយចូលឆ្នាំទៅពូ បាទស្អាតរបស់គេមែនតើនេះកាសធាតុរៀងត្រជាក់ត្រជាក់នេះមានកន្លែងចុះលេងទឹកបាននេះ កន្លែងបោះតង់ទៀត លេងមានកន្លែងបោះតង់ទៀត បាទនេះក្រៅឃើញតង់ខ្ញុំ អូ នៅក្នុងរោង ក្នុងរោង យកមិញដាក់លើនេះតែ មិនលើនេះអាចតែមេឃភ្លៀងទៅនំឲ្យរើទៅដាក់រង អូយេលយណា ចាំបាក់ទឹកក្នុងកលែនេះពូ បោះតង់បានណា តែនេះបាន មកស្រួលអូណែស្រស់ស្រាយមែនតើណោះ សោះសោះឯងខ្លាំងមែនទេ ស្រស់ស្រាយហើយមានទឹកមានអីលេងអានេះភូលធម្មជាតិទេណា បាទពូអត់សិនហ្មង ហើយទឹកនេះមើលទៅស្អាតគួរចង់លេងណា លេងសបាយអត់ទៅមើលហ៎ លេងលេងសប្បាយបាទវាធំពីងធំចុះទៅទៅក្នុងនោះជ្រៅហ៎ ជ្រៅ តោះចេះហែលទៅបាន បាទ អូ ខែដាក់បកងដាក់កៃ ដាក់បបកាយ បាទ អូមានត្រីមានអីដែរ មាន អូ អឺត្រីលោដែរត្រីត្រីដាក់ខោណា បាទនេះពួកគាត់មកបោះតង់បោះតង់ជុំមិត្តភ័ក្តិបាទជាលក្ខណៈ friend ដេករឹង OK ដេកទុកដេកលើទុកដេកដែរលើទុក friend friend ដាក់ដាក់តាំងចោលចង់រឹងដេកឡើងបោះវិញយកមិញរត់រត់ដេកក្រោយនេះគ្នាកងអីកងរត់ទុំជាតិឯងទៀតអត់ទេមិនក្រៅមិនជានឹងយកមិញរត់ទុំជាតិឯងទេបាត់ទៅងាផងអីផងណាមកយើងគួយមកតាមទេ អូផ្កាល្អនេះស្អាតមែនទែនគេដាំផ្កាហ្មងដល់យេកន្លែងបោះតង់អូនៅក្នុងនេះគេឲ្យស្ទូចអត់ណ៎ ស្ទូចបានតា ស្ទូចបានណា បានតាស្ទូចបានតែអត់ដឹងតែដឹងបានត្រីអត់ដឹងបានត្រីអត់ធំ មើលទៅមើលទៅល្វឹងល្វើយណា ដាក់ស្អីក៏យកអាចំណេញមួយទាំងអស់យកមកដាក់អីទៅទៀតបាទគូចូលគ្នាទាំងអស់បានយល់មែនគូចូលគ្នាហ្នឹងតយក helicopter មក បើតាមមើលបែបមិនអត់ទេត្រីតែមើលតាពីងតាពីងធំចេះតែអត់ទេត្រី ងសុំໄວងសុំ តោះដើរទៅមើលខាងខាងកើតទៅនោះបន្តិចមើលចុះអានេះទៅយើងទៅរួចអត់យើងដើរទៅដល់នោះអត់ ទៅចូលក្នុងនៅព្រៃនោះកន្លែងដាក់អង្គ ដើរដល់ណា ដល់ដល់ អូមានផ្លូវគេខែហ្នឹងហើយអរគុណច្រើននេះកន្លែងពួកគាត់បោះតង់អ នៅណោះ អូនៅនៅក្រោយគេថានៅក្រោយបាទមានតងមានអីកន្លែងនេះដីទួលដីអីស្អាតណាស់អំណោយផលអេដូចជាជីអត់កើតទេបើដើរបាននៅលើនេះបែបរៀងរៀងគោកទោះបីភ្លៀងក៏អត់ភ័យខ្លាចលិចដែរដីរៀងទួលបាទមានដើមថ្នោតមានអីយេស្រស់ស្រាយមែនទែន មានក្រូចឆ្មាមានអីហឹមចេះណាផ្លូវអស់ផ្លូវបាត់រុកព្រៃហ៎អឺតែក្រោមដើរបានហ៎អឺនេះមានឃ្លោកមាន អីគេនេះ ស្លឹកគ្រៃអានេះជីសម្រាប់ភ្លាសាច់គោនេះជីនេះតែសុំមួកតិចមកដូចរៀងក្តៅណានេះដើរដល់ជ្រុងខាងកើតហើយនេះជ្រុងខាងកើតតោះដើរទៅនេះទៀតឲ្យបានមកជុំមើលចឹងឃើញដល់កន្លែងនេះផុតដល់នេះហើយផុតផ្លូវហើយបាទជីកមកអត់កើតទេបានតែដើរយើងដើរនេះយើងដើរចូលនៅក្នុងបឹងនឹងតែម្ដងបាទបាទយើងដើររอบនឹងបឹងនឹង បាទអត់នៅលើទេបាទគឺនៅក្នុងបឹងហ្នឹងតែម្ដងខែប្រាំងអញ្ចឹងទឹកវានឹងស្រកអញ្ចឹងយើងដើរបានហើយនេះដើររហូតទៅដល់ចុងខាងកើតបាទចុងម្ខាងទៀតនេះអញ្ចឹងមើលនេះមានលក្ខណៈស្ងប់ស្ងាត់អត់អត់មានអ្នកលក់អត់ទៅមានអ្នកលេងមកដល់ទេបាទនៅជ្រុងនៅចុងម្ខាងនេះណាទេសភាពស្អាតចឹងវែងអ្វីដែលខ្ញុំប៉ាន់ស្មានខ្ញុំថា200ម៉ែត្រប្រហែលជាប្រហែលជាវែងជាងនោះបងប្អូនបណ្ដោយនេះមិនមែន200ម៉ែត្រទេបាទស្រួលស្រួលអាចខ្ទង់300 400ហើយបាទណាយើងមើលទៅថាទូចបាទដល់ពេលដើរមកបាទឆ្ងាយសន្លឹមដែរបាទមានដើមគុយដែរណានេះដើមគុយស្លឹកគុយខែនេះអស់ហើយអស់ផ្លែហើយបាទឃើញតែដើមស្លឹកនេះនេះសាក់ដើមគុយនេះវវពេញហ្នឹងបាទដល់កណ្នេះស្ងប់ស្ងាត់ល្អណាស់បាទគឺតែសំឡេងសត្វនេះបាទកន្លែងច្រាំងនៅមាត់តាពាំងហ្នឹងក៏ទេល្អទៀតបាទវាមិនមែនចោតខ្លាំងទេវាទេមកមានជំរាលមានអីបាទអំណោយផលដល់ការងូតទឹកនេះឥឡូវយើងមកដល់ជ្រុងខាងកើតហើយបងប្អូននេះនេះសន្តានដីគឺមានលក្ខណៈបែបនេះនេះដីណាបាទមានលក្ខណៈបែបនេះបាទខាងនេះគឺផ្លូវបាទផ្លូវជិះកង់ជិះម៉ូតូថ្មើរជើងនេះមកដល់នេះទៀតបាទនេះពេលយើងឈរពីលើនេះទៅគឺយើងឃើញទិដ្ឋភាពត្រពាំងខ្មោចទាំងស្រុងបាទទិដ្ឋភាពទាំងមូលនេះបាទអញ្ចឹងឥឡូវនេះនៅជ្រុងនៅជ្រុងខាងកើតចំហើយបាទស្អាតខ្លាំងណាស់បាទនេះវ៉ាវ perfect បាទ perfect ឬតែសំឡេងសត្វសត្វស្លាបអូមានផ្លែកណ្ដុរបាទនេះកណ្ដុរបងប្អូនផ្លែកណ្ដុរហើយផ្លែធ្លោកបាទមានដើមធ្លោកដើមអីនេះមានដើមឈើផ្លែឈើនេះជ្រុះផ្លែកណ្ដុរនេះជ្រុះពេញដីបាទបាទញ៉ាំអត់កើតទេបាទញ៉ាំអត់កើតទេនេះបងនេះទៀតអូស្អាតណាស់បាទ relax relax បាទពីវីដេអូរបស់ខ្ញុំនេះអំពីតាពាំងខ្មោចនេះគឺថា perfect តែម្ដងបងប្អូនបាទសម្រាប់អ្នកចូលចិត្តធម្មជាតិវ៉ាវវ៉ាវវ៉ាវហើយនេះស្អាតណាស់បាទដើរតាមបាទអ្នកដើរតាម admin ស្រីបាទ admin ស្រីនៅខាងនោះបាទតិចមើលទៅច្រឡំថាបារាំងបាទមិនមែននារីបារាំងទេណាបាទនេះនារីខ្មែរសុទ្ធណាមើលតែការតុបតែងរបស់គាត់ដូចបារាំងបាទដូចបារាំងនេះ បារាំងអីញ៉ាំព្រីងឃើញអត់ បារាំងញ៉ាំព្រីង ដល់តាមតើមានអាហារសម្រន់មិនទៅរួចអត់បានទេព្រោះ បានទេ កន្លែងនេះវាវែងធំណា វាវែងហើយធំទៀត វែងហើយធំទៀត អូណោះតាពាំងខ្មោចណាវែងហើយធំទៀតបាទស្អាតណាស់បាទទេសភាព relax មែនទែននេះតោះអញ្ចឹងយើងទៅឯណោះធ្វើម៉េចឲ្យបានមកជុំបាទធ្វើម៉េចបានមកជុំអត់មានអ្នកបានដើរមកបានដល់នេះទេបាទដោយសារតែដើរដើរអស់ផ្លូវទៅក៏ទៅវិញជិះអស់ផ្លូវក៏ទៅវិញទៅឥឡូវយើងដើរយើងដើរ បានជុំនេះ បាទដើរមកជុំ អូយចង់បកក្រោយ យើងដើរជាលក្ខណៈនេះ មកក្រោយទៅនោះម៉ូតូនោះនោះ ជួបចាំណា ដកទៅចាំនៅនោះទៅនៅចុងណាជាតិកន្លែងកាហ្វេនោះទៅតោះអញ្ចឹងមានស្រីគាត់បកក្រោយទៅយកម៉ូតូខ្ញុំទៅបន្តទៀតធ្វើម៉េចឲ្យបានមកជុំបាទនោះទៅវិញហើយបាទបានទៅវិញអញ្ចឹងគឺថាអណាស់មកដើរលឿនឡាបាទបាទបងប្អូនមានស្ដាប់ឮសំឡេងសត្វទេបាទបាទខណៈពេលនេះគឺខ្ញុំនៅម្នាក់ឯងគាត់បាទនៅជ្រុងខាងកើតនៃត្រពាំងខ្មោចបាទឮតែសំឡេងសត្វបាទសម្រាប់សំឡេងសត្វបក្សីបាទនេះក្នុងព្រៃនេះណាបាទបងប្អូនមើលទៅនេះបាទអញ្ចឹងនៅផ្នែកខាងនេះអត់មានអ្នកមកដល់ទេបាទជិះកង់ក៏អត់កើតដែរនេះជិះម៉ូតូក៏អត់កើតដែរមានតែដើរហ្នឹងហើយអញ្ចឹងដើរធ្វើម៉េចបានមកជុំបាទផ្ដាច់យកវីដេអូឲ្យបងប្អូនមើលបានមកជុំអញ្ចឹងនៅជ្រុងខាងកើតនៃត្រពាំងខ្មោចបាទទឹកក៏ស្អាតតែអ្នកដើរហ្នឹងក៏បែកញើសដែរបងប្អូនដែរតែមិនអីទេដើម្បីចង់បានវីដេអូណានេះចែកជូនគ្នាយើងមើលទេសនាមុននឹងមកលេងឬក៏អត់ទាន់បានមកលេងបាទពេលខ្មោចបាទទីតាំងនៅជិតស្រះស្រង់នៅក្នុងខេត្តសៀមរាបគោលដៅទេសចរធម្មជាតិដ៏ថ្មីស្រឡាងបាទបាទពុំទាន់មានអ្នកមកលេងច្រើនទេបាទស្ងប់ស្ងាត់ល្អណាស់អញ្ចឹងខ្ញុំនឹងដើរឲ្យបានមកជុំបាទកន្លែងនេះយើងមានព្រីងបាទមានទុំព្រីងព្រីងទុំព្រីងបាយណាបាទនេះបេះទុំព្រីងសិននេះបងប្អូនបាទព្រីងបាយបងប្អូនហេវឃ្លានបាយដើរហត់អាចញ៉ាំបានផ្លែឈើព្រៃបាទនេះនេះគឺព្រីងបាយបាទអឺផ្លែទុំបាទពេញដើមនេះនៅខ្ពស់ខ្ពស់តើយើងឡើងទៅបន្តិចបានដល់នេះទុំពេញដើមអាមានទាំងទុំខ្មៅទុំក្រហមបាទនេះនឹងហើយបងប្អូនព្រីងបាយផ្អែមណាស់បាទព្រីងនេះអត់ដូចព្រីងយើងធម្មតាគេលក់តាមផ្សារទេវាមូលមូលបាទមូលមូលហើយគ្រាប់វាទូចទូចសាច់វាច្រើនបាទព្រីងក្នុងព្រៃព្រីងដោះខ្លួនឯងណាអានេះយើងហៅថាព្រីងបាយបាទឈ្មោះវាឈ្មោះព្រីងបាយហ្នឹងហើយខ្ញុំបន្តទៅទៀតនេះបងប្អូនក្រហមពេញនេះបាទមានទាំងខ្មៅមានទាំងក្រហមបាទជាចំណីដល់សត្វស្លាបបាទសត្វស្លាបមួយស៊ីអសសនេះគឺផ្លែហូបអត់កើតទេបាទសសហ្នឹងផ្លែមិនដឹងអីទេអត់ស្គាល់បងប្អូនផ្លែនេះគេបេះធ្វើខ្សែកបាទនៅតូចតូចបេះយកមកចាក់ក្រងធ្វើខ្សែកលេងស្អាតណាស់បាទលេងបលប់បលនេះផ្កាបាទផ្កាធម្មជាតិស្រស់ស្អាតខាងនេះមានផ្លូវមួយថ្មើរជើងផ្លូវ off road ស្អាតណាស់បាទអញ្ចឹងយើងទៅបន្តតាណាទៅទៀតឥឡូវនេះយើងផុតជ្រុងខាងកើតហើយយើងចូលមកដល់ជ្រុងខាងជើងជ្រុងខាងជើងនៃនៃត្រពាំងខ្មោចបាទឮតែសំឡេងមន់ព្រៃបាទកញ៉កកញ៉កញ៉សំឡេងមន់ព្រៃនេះស្លឹកផ្លែបាទផ្លែយាងផ្លែអីនេះតាមមើលនេះដូចជានេះត្បែងបាទដូចត្បែងដូចជាត្រាចអីមិនដឹងទេនេះហ្នឹងហើយវាធ្លាក់មកទៅក៏ភ្លៀងមកនាំវាមកមកទើកន្លែងមាត់ត្រពាំងនេះបាទមានអាខ្លះទៅក៏ចាប់ផ្ដើមដោះដែរបាទនេះមានស្មៅអីចឹងទៅបងប្អូនបាទ ចឹងខ្ញុំសន្យាថាដើរឲ្យបានមួយជុំឥឡូវចិត្តបានមួយជុំហើយបាទចិត្តបានមួយជុំហើយបងប្អូនបាទយើងដល់ជ្រុងខាងជើងហើយតិចទៀតដល់ជ្រុងខាងលិចបានមួយជុំបីបងប្អូនបានទស្សនាអូមានពពកមានអីដេដាស់សង្ស័យភ្លៀងហើយបាទថ្ងៃនេះសង្ស័យភ្លៀងហើយនេះព្រីងអត់ទាន់ញ៉ាំទេបាទនេះនៅដៃហ្នឹងព្រីងបាយអេកន្លែងនេះមានស្មៅមានអីតំណងបាទអាចមានត្រីបាទអ្នកចេះស្ទូចអីអាចបានត្រីញ៉ាំបានត្រីហូបហើយនេះOK ដើរបែកញើសល្មមបាទមកហាត់ប្រានក្តៅបន្តិចផងបាទដូច steam អូនោះត្រីកូនត្រីទក់បាទទៅបាត់ណែមានដាក់បកៃដាក់អីណែថាអីចេះខុសបាទថាមានត្រីគឺមានត្រីមានទឹកគឺមានត្រីហើយបាទស្រុកយើងបាទហើយតាពាំងនេះធំប៉ុណ្ណឹងមិនអត់ទេត្រីត្រីតូចត្រីធំហើយណាមួយវាទឹករៀងជ្រៅបាទអាចមានមេត្រីមានអីនៅក្នុងហ្នឹងទេសភាពស្រស់ស្អាតមានផ្កាបងប្អូននេះខាងនេះអូស្កាស្អាតណាស់បាទនេះពណ៌ក្រហមពណ៌លឿងពណ៌ទឹកក្រូចពេញព្រៃបាទស្រស់ស្រាយមែនទែននេះបន្ទាប់ពីភ្លៀងមួយមេយប់មិញទេសភាពស្រស់ស្រាយបងប្អូនមកដល់ជ្រុងខាងនេះហើយបាទដីរៀងអិតកន្លែងនេះពេលដីរៀងស្អិតទៅយើងដើរទៅជាប់ស្បែកជើងយើងមានអារម្មណ៍ថាជើងយើងប៉ុនប៉ុនជើងដំរីបាទរៀងធ្ងន់ដល់ពេលមកលើណាដីខ្សាច់អត់អីទេនេះផ្កាធម្មជាតិស្អាតដីដីអត់ជាប់ស្បែកជើងធ្ងន់ជើងពេកណាយេបងប្អូនលឺទេបាទស្គរដៃហើយនឹងត្រូចាប់ផ្ដើមពន្លឺសំឡេងហើយបាទ កន្លែងនេះវាលស្រួលល្អណាស់កន្លែងអង្គុយលេងមានម្លប់ទៅមុខទៀតបាទតនេះមានប៉អំប៉ុសបើខែភាសាគឺកន្លែងអង្គុយលើទឹកកន្លែងនេះទឹកហូរផ្លូវទឹកហូរច្រាំងមកចេះមកទឹកហូរធ្លាក់ប្រមូលពីលើបាទទឹកទឹកភ្លៀងបាទហូរធ្លាក់មកនេះទូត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 ខ្មៅលេងទឹកនេះមើលទេសភាពខាងក្រោមទូតទូតទូតខ្លាចរត់ទៅបាត់ណែចាំដូចដបូលដូចអីមិនទេនេះកន្លែងនេះបងអានេះកន្លែងអីគេនេះកន្លែងអីគេនេះពេលទឹកឡើងគេឡើងលេងលើនេះហ៎យេ ហើយឡើងឡើងលោតទឹកលេងស្រួលទៀតអា ទឹកឡើងនោះវាចង់និយាយថាយើងស្រួលអង្គុយលេងដែរលេងទឹក បាទ មកហូបបាយ បាទហូបបងហូប បាយដកមេអត់ ដកមេទៀត ដកមេទុកកូន អូនេះតាគៀបក្តាមផ្លែហើយ បាញ់ទៅយើងទៅបុកថៅ បុកនេះបុកបុកក្តាមហ៎ ណាអូនបុកអត់នេះជាជា បុកតាគៀបវាតាគៀបក្តាមនេះផ្លែខ្ចីអានេះគេញ៉ាំជាមួយអំបិលជាមួយប្រហុកក៏បានអត់ដែលដឹងសោះតនេះមានកន្លែងលក់អានោះ នេះមើលតែអ្នកផ្សេងដៃនោះ បងនៅម្ដុំនេះដែរនៅជ្រាវទៅមកដើរលេង ខាងនេះមានកន្លែងលក់លេងអីលក់បាយលក់អីដាក់បាយមកហូបអីមិនទិញគេនេះទេចាប្រហិតបុលហងមាននៅនេះចាដាក់តែបាយមកបានដើមប្រគៀបក្តាមធំមែនទែននេះពោះសុនលឹមដល់លើនេះផ្លែក៏ពេញដើមបាទផ្លែច្រើនណាស់ ក្នុងគ្នាបេះមកមកហូបមកហូបអូនៅកន្លែងប៉មគេលេងទឹកខែភាសាឡើងលើនោះលោតទឹកសបាយហើយមានការឆ្នៃល្អមែនទែនគេឆ្នៃតើខាងនេះមានដោយសារតែវារលុះដីកន្លែងនេះបាទវាវាច្រោះដីអញ្ចឹងដាំនេះដាំដើមឫស្សីបាទកុំឫស្សីអញ្ចឹងវាជួយទប់ដី បាទកុំឫស្សីរឹសវាល្អជួយទប់ដីកុំឲ្យបាក់ច្រាំងបាទនេះឲ្យបាក់ច្រាំងបាទនេះសន្តានដីនេះគឺបាទគឺដីនៅម្ដុំនេះគឺគ្រប់ប្រភេទតែម្ដងបាទមានទាំងឥដ្ឋស្អិតមានទាំងឥដ្ឋក្រហមឥដ្ឋសមានទាំងខ្សាច់បាទអាខាងលើនេះប្រហែលជាជាងកន្លះម៉ែត្រខាងលើដីខ្មៅល្អណាស់បាទអា ហើយមានតពាំងមានអីរស័យតូចតូចៗបាទតពាំងដូចតពាំងព្រិចអាដូចរស័យព្រៃអញ្ចឹងអញ្ចឹងអានេះមានកុំរស័យបន្តបន្តបាទអេមានតសក់មានអីបាទល្អណាស់យេប៉ុន្តែអត់បេះទេណាបាទតសក់ពួកគាត់អ្នកដាំបាទអ៊ំអ៊ំពូពូនៅម្ដុំនេះណែតសក់ស្រូវល្អមែនតើបាទនៅមាត់នេះ ដាំទៅធ្លាក់ភ្លៀងតិចតិចផ្លែផ្កាពេញនេះមានក្តឹបមានអីបាទអត់បេះទេបងប្អូនបាទអត់មានដៃមានជើងទេគឺស្អាតសម្រាប់មើលនេះក្តឹបតសក់សក់ស្រូវបាទហ្នឹងហើយដីនេះគឺថាដាំអីកើតដាំអីកើតនោះបាទខាងនេះមានអាឡឹកដើមលលឹកបាទដើមលលឹក នេះគាត់ដាំត្រសក់កន្លែងលងអឺឫស្សីហ្នឹងបាទដាក់ទៅក៏ផ្លែចេញផ្លែចេញអីហឹមពេលនេះបាទល្អមែនទែនបាទឲ្យតថាមានអឺភាពឧស្សាហ៍ព្យាយាមដាំទៅបានហូបនេះអញ្ចឹងយើងធ្វើដំណើរពីនេះទៅទៀតចិត្តដល់ហើយបាទនេះតាគៀបក្តាមបាទខែនេះខែតាគៀបក្តាមបាទ ងាកទៅខាងណាក៏ឃើញដែរនេះមានទាំងខ្ចីមានទាំងក្តឹបមានទាំងរាងធំនៅខាងនោះទៀតបាទអញ្ចឹងយើងធ្វើការដើរតាមនេះទៅដើម្បីឲ្យបានមកជុំហើយដោយការសន្យាបាទជាមួយបងប្អូនឥឡូវជិត40នាទីហើយបាទទូរស័ព្ទក៏វាក្តៅខ្លាំងអញ្ចឹងអឺ ចិត្តបានមកជុំហើយមកជុំតាពាំងខ្មោចនេះដើរទៅគឺថាឃើញអ្វីប្លែកប្លែកឃើញដើមត្រសក់ដូចមិញឃើញដើមម្លិចអាយ៉ាយេកន្លែងនេះចោតម្លេះអាយ៉ាមិនជាបញ្ហាបាទឲ្យតែយើងថាទៅវាទៅដល់ហឹមទឹកកន្លែងនេះស្អាតណាស់ស្អាតមែនទេនេះនេះ បងប្អូនមើលសន្តានដីបាទអេកន្លែងនេះអំណោយផលសម្រាប់លេងទឹកមែនទេណារៀងខ្សាច់ផងឥតផងបើយើងចោះទៅគឺមានខ្សាច់មានឥតចឹងទៅវាអត់ស្លោះទេឃើញទេឃើញដីទេបាទបាទប្រហែលជាខ្ទង់កន្លះម៉ែត្រជាងកន្លះម៉ែត្រស្ទាប់លើហ្នឹងគឺសុទ្ធតែដីខ្មៅដីមានជីជាតិឃើញណាបាទខាងក្រោមហ្នឹងគឺឥតចឹងដីប្រភេទនេះគឺអាចដាំបានបាទដាំដំណាំហូបផ្លែអាឡឹកតសក់អាឡឹកតសក់ហើយសណ្ដែកនេះប៉ុន្តែវាមានការច្រោះភ្លៀងទៅច្រោះពីមួយឆ្នាំទៅមួយឆ្នាំណាអញ្ចឹងដូចមីងពូគាត់ដាំឫស្សីកន្លែងនោះគឺជាដំណោះស្រាយមួយការទប់ស្កាត់បាទដីកុំឲ្យវាបាក់អេកន្លែងនេះកំពង់ទឹកបងប្អូននេះគឺយើងដើរមកអញ្ចឹងទៅបាទសម្រាប់លេងទឹកយ៉ាអូយស្រស់ស្រាយណាស់បាទក្តៅក៏ក្តៅស្រស់ស្រាយក៏ស្រស់ស្រាយបាទបងប្អូនកំពុងមើលប្រហែលជាអង្គុយនឹងម៉ាស៊ីនត្រជាក់មិនក្តៅដូចខ្ញុំទេបាទអញ្ចឹងខ្ញុំមកខាងនេះគឺរៀងក្តៅតិចណាតោះយើងទៅទៀតបាទទៅទៀតចិត្តដល់កន្លែងដែលយើងមកដល់ហើយណាធ្វើម៉េចបានមកជុំណែកន្លែងនេះលយមែនតើបាទមានតង់មានដបូលហើយមានអង្រឹងនេះជាលក្ខណៈ couple បាទស្រស់ស្រាយណាស់បាទស្អាតគឺមានការរៀបចំដោយអ្នកភូមិគាត់នៅម្ដុំហ្នឹងបានចំណូលបានអីពួកគាត់បន្តិចបន្តួចបាទជាការផ្គត់ផ្គង់គ្រួសារហើយយើងចូលទៅក្នុងនេះចិត្តបានមកជុំហើយបងប្អូនអើយក្តៅទូរស័ព្ទបាត់ភាសាមានរះថ្ងៃបាទមិញថ្ងៃមេចស្តុំអឺអីចាអីផ្លែឈើផ្លែឈើព្រៃអីល្អណាស់បាទតែអត់ស្គាល់អត់ហ៊ានហូបទេបាទផ្លែឈើព្រៃអត់ស្គាល់នេះវ៉ាវនេះនឹងអីខ្លះទេបងប្អូនអត់ស្គាល់ទេបាទវ៉ាវស្អាតណាស់បាទស្រស់ស្រាយមែនទែនស្លឹកនេះបើតាមខ្ញុំដឹងគឺគេយកទៅវេចអន្សមស្លឹកនេះណាបាទយកទៅវេចអន្សមបានគេហៅស្លឹកអីចេះស្លឹកផ្អាវឬក៏ស្លឹកអីចេះខ្ញុំភ្លេចបាត់បងប្អូនស្គាល់ជួយប្រាប់ផងបាទស្លឹកអីនេះទៅទៀតបាទទៅទៀតពីមុនស្ដុកខ្លាំងណាស់បាទនៅខាងមាត់នេះយើងអត់អាចដើរឬក៏ជិះកង់ជិះម៉ូតូបានទេឥឡូវមានការរៀបចំពួកគាត់ជាអ្នកភូមិបាទការរៀបចំអញ្ចឹងឆ្លាស់ស្រួលនេះយេធម្មជាតិស្រស់បំព្រងបាទមានផ្ការីកស្គុះស្គាយបាទនេះបាទចាប់ផ្ដើមរៀងថ្ងៃបន្តិចគឺភ្ញៀវចាប់ផ្ដើមមកច្រើនបាទភ្ញៀវភ្ញៀវមកច្រើនគួរសមបាទអញ្ចឹងល្ងាចបន្តិចចាំមើលតែរសៀលល្ងាចបន្តិចគឺច្រើនហើយបាទច្រើនហើយវ៉ាវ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 បងប្អូនឃើញអីទេឃើញអីទេបាទឃើញអីទេអឺកម្រណាស់កម្របានឃើញណាបាទឃើញណាចាំខ្ញុំจะអល់ប្រាប់នេះឃើញទេនេះឃើញណាតែច្រឡំថាមេឈើ ណែឃើញជើង4ទេជើងណានេះជើងដែលកម្រណាស់បាទកម្របានជួបនេះគេហៅថាអឺ stick insect បាទ stick insect ក្នុងភាសាអង់គ្លេស stick insect ភាសាខ្មែរយើងកណ្ដូបមែកឈើបាទឃើញទេឃើញដូចមែកឈើងាប់ទេដូចមែកឈើអញ្ចឹងប៉ុន្តែវាជាសត្វកណ្ដូបបាទអឺសំណាងខ្ញុំណាស់បាទបានមកជួបនេះណែឃើញទេជើងរបស់គេនេះអាពីរខាងលើនេះណែខាងលើនេះគឺពីរណាបាទមកគូគេចាប់គេចាប់មែកឈើខាងលើនេះមែកវល្លិហើយជើងគេ4ហើយខាងនេះកតុយគេបាទយេអេមណាស់បាទ stick insect បាទគឺអាកណ្ដូបមែកឈើនៅរស់ហ្នឹងបងប្អូនគឺកុំច្រឡំ វានៅប្រឡំប្រឡំមេឈើនៅរស់ stick insect បើសិនជាបងប្អូនអឺចង់ដឹងវាយនៅក្នុង Google ទៅកណ្ដូបមេឈើឬក៏ stick insect វាចេញមកណាចេញមកខ្ញុំអត់ចង់រំខានគេទេបាទឲ្យគេដេកតាមស្រួលទៅនេះ stick insect ថតរូបមួយសិនបាទថតរូបមួយសិនកម្របានឃើញណាបាទគេនៅប្រឡំប្រឡំនឹងមេឈើ យ៉ា OK អញ្ចឹងយើងតទៅនៅទៅមុខទៀតបានជួបសត្វចម្លែកបាទធំប៉ិនម្រាមដៃដែរបាទសត្វនឹងវែងមកចង្អាមជាងបាទមកចង្អាមជាងប៉ិនម្រាមដៃបាទដល់កាលណាមានធម្មជាតិមានអីចឹងទៅវាមានប្រភេទសត្វមានអីរស់នៅសុខដុមរមនាហ្នឹងហើយរស់នៅទាំងអស់គ្នាគេហៅ coexistence នៅទាំងមនុស្សនៅទាំងសត្វនៅទាំងរុក្ខជាតិអូកន្លែងនេះរៀងចោតនេះបាទបានមួយជុំហើយបាទយើងមកដល់ជ្រុងខាងលិចវិញហើយបាទបានមួយជុំហើយនេះមកដល់កន្លែងស្វាយចន្ទីកន្លែងនេះមានដើមម្នាស់មានអីបាទមានផ្លែហ្នឹងបងប្អូនមានមិនមែនអត់ទេ មានដើមខ្លះមានផ្លែអ្នកភូមិគាត់ដាំនៅជិតៗហ្នឹងនេះនេះស្វាយចន្ទីអ่ะចន្ទីតំបន់ខ្លះហៅស្វាយចន្ទីតំបន់ខ្លះហៅតែចន្ទីមួយមុខមួយម៉ាត់នេះមកដល់កន្លែងទូកអាកន្លែងនេះជាទូកទូកសម្រាប់ជិះកំសាន្តបងស្រីមិញគាត់ប្រាប់ថាម្នាក់2000រៀលបងប្អូន យើងជិះលេងមកជុំត្រពាំងខ្មោចហ្នឹងអ្នក2000រៀលអញ្ចឹងអឺប័ណ្ណពិសោធន៍ល្អល្អហ្នឹងហើយមិនស្ដាយទេបងប្អូនលុយប៉ុណ្្នឹងបាទជាចំណូលតិចតួចសម្រាប់ពួកគាត់នេះបាទបានមកជុំហើយបាទជិត50នាទីមកជុំទូរស័ព្ទក្តៅខ្លាំងបាទសូមបិទប៉ុណ្ណឹងសិនទៅបងប្អូនហ្នឹងហើយ អឺនេះអូហ៎អីយេ បានច្បាស់បានមកផ្លេ ណូ គួសំបាត់មិនចង់នេះទេនេះដេកចាំផឹកកាហ្វេអា ដែលចាំផឹកកាហ្វេ ចិត្តចេះមកលក់សោះម៉ោង12បានគេបើកលក់ ម៉ោង12បើកលក់ ហើយយើងនឹងខំមកព្រឹក ណែកាហ្វេគេនេះកាហ្វេអត់ឈ្មោះណាកាហ្វេកន្លែងនេះបើកតែសៅរ៍អាទិត្យអូនម្ចាស់កាហ្វេមែនអើមែនទេ ដេកចាំផឹកកាហ្វេនេះ អឺស្មានថាម្ចាស់អ្នកលក់កាហ្វេចេះអានហ៎ បងអត់ទេបង ភាសាជប៉ុនណា ពូពាក្យស្លោកពូពាក្យស្លោក បាទ ពាក្យស្លោក អូពាក្យស្លោកគេមើលសាមើលមើលភាសាជប៉ុនបន្តិចតែលោមានអ្នកណាចេះជប៉ុនទៅចេះចិនចេះជប៉ុនគាត់គាត់អានណែអេលយមែនតើណាគេរៀបចំបែបលក្ខណៈជប៉ុនណាបាទហេយ៉ាងម៉េចហើយក្រាស់ព្រមស្រឡាញ់វិញឯនៅយេ បើកែរកពាក្យស្លោកហ្នឹងណាបាទពាក្យស្លោកនេះដូចរាជសារអញ្ចឹងដាក់តាក់ជាប់នឹង ដើមឈើដើមនេះដើមអីដើមព្រីងហ៎ណាដើមព្រីងព្រីងបាយអឺអេមអេមណាណាឈៀលឈៀលនៅកន្លែងនេះកាហ្វេអត់ឈ្មោះអានេះមកទៅពេលខ្មោចចាំចាំអ្នកលក់កាហ្វេម៉ោងប៉ុន្មានម៉ោង12 អូយស្ដាយណាស់បាទមកអត់ទាន់កាហ្វេអឺមកដល់កាហ្វេអត់ទាន់មកដល់ម្លប់តែឈឹងតែឆៃបាទមានអង្រឹងបាទបាទអរគុណអូនជិះកង់លេងណាជិះពីណាមកវា ទី2សាក្រម អឺគ្នាប៉ុន្មានអ្នក ពីរ ពីរអ្នកអូហាត់ប្រានល្អមែនទែនបាទកូនក្មេងគាត់ជិះកង់លេងបាទពីផ្សារក្រោមមក បាទល្អណាស់បាទឪពុកម្ដាយសប្បាយចិត្តពេលឃើញគាត់ចេះហាត់ប្រាណចេះអីចឹងណាបាទគាត់អត់នៅតែផ្ទះទេបាទគាត់ចេះហាត់ប្រាណជួបមិត្តភ័ក្តិជួបអីចឹងទៅហាត់ប្រាណដើម្បីមានអារម្មណ៍ល្អអឺថ្ងៃបន្ទាប់គាត់ទៅសាលាគឺរៀនធម្មតាបាទហ្នឹងហើយ Hello ជិះជិះជិះមកយេ friendly មែនតើបាទអត់មានអីឲ្យញ៉ាំអឺមើលទៅដូចជាមានកូនមានចៅនេះមានកូនមានចៅនេះមើលទៅមានអឺអឺប្រហែលជាកូនបៅប្រហែលជាកំពុងបំបើកូនមើលមើលពោះគាត់បាទហ្នឹងហើយសំណក់ញីបាទបាទអត់ដែលស្គាល់គ្នាមើលទៅគឺ friendly ល្អណាស់បាទគាត់គ្រាន់តែក្តក់គាត់រត់មករកយើងអត់មានអីឲ្យញ៉ាំអត់មានអីឲ្យស៊ីទេបាទអឺអាណិតណាស់បាទគួរឲ្យស្រឡាញ់ស្លូតបូតបាទបាទហ្នឹងហើយខ្ញុំអង្គុយចាំកាហ្វេហ្នឹងអង្គុយតម្ចាស់លក់កាហ្វេមកដល់បាទឥឡូវមើលម្ចាស់កាហ្វេអ្នកលក់ ឃើញវីដេអូហ្នឹងហើយជួយ comment ផង អ្នកទិញហ្នឹងមកអង្គុយចាំតាំងពីព្រលឹមឥឡូវនេះម្ចាស់កាហ្វេអត់ទាន់មកដល់ហើយបាទថតវីដេអូនៅនឹងឯងបាទដាក់កាមេរ៉ាទៅដល់កន្លែងពាក្យស្លោកជប៉ុនណាអង្គុយទៅនេះណែបងប្អូនអញ្ចឹងអឺវីដេអូហ្នឹងក៏សូមស្លេះត្រឹមហ្នឹងសិនទៅបាទទេសភាពធម្មជាតិនៅឯតាពាំងខ្មោចបាទនៅជាតិស្រះស្រង់នៅខេត្តសៀមរាបអញ្ចឹងបើសិនជាបងប្អូនអត់ទាន់បានមកលេងទេក៏អាចមកលេងបានដែរបាទកន្លែងនេះគឺទេសចរបែបធម្មជាតិ អញ្ចឹងសូមផ្ដាំម្ដងហើយម្ដងទៀតបាទគ្រប់គ្រងឲ្យបាននៅគ្រឿងបំពងសំឡេងហើយនឹងការទុកដាក់សម្រាមឲ្យបានត្រឹមត្រូវបាទអញ្ចឹងប្រជាពលរដ្ឋដែលថ្លៃថ្នូរគឺជាប្រជាពលរដ្ឋដែលមានការទទួលខុសត្រូវខ្ពស់បាទអញ្ចឹងដើម្បីសង្គមយើងរីកចម្រើនទាំងអស់គ្នាអរគុណបាទជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតជម្រាបលា។